ខ្ញុំជឿថាផ្ទះបងប្អូនទាំងអស់គ្នាប្រហែលជាមានគោឯមែនអត់បាទភាគច្រើនគឺប្រហែលជាមានហើយមែនអត់ទេបងប្អូនអរគ្នាបាទអ្នកស្រែគឺដឹងតែមានហើយភាគច្រើនអញ្ចឹងនេះខ្ញុំនាំបងប្អូនអរគ្នាបាទទៅមើលគេឃ្លុំជាមួយនឹងកូនគោអញ្ចឹងណាបើសិនជាបងប្អូនអរគ្នាមានកូនគោមានអីបាទមើលតាមវីដេអូនេះទៅគឺស្រួលខ្លាំងមែនទែនអត់មានអីពិបាកនោះទេបងប្អូនអរគ្នាបាទហើយបាទនេះប៉ុណ្ណឹងហើយនេះហើយមើលទៅឃើញស្អាតតែម្ដងបងប្អូនអរគ្នាបាទងាយស្រួលហើយសម្រាប់កន្លែងនេះវិញគឺខ្ញុំចង់ប្រាប់បងប្អូនថាពីរបៀបចងឫស្សីហើយមើលទៅឃើញស្អាតណាបងប្អូនបាទគឺយើងចងធ្វើម៉េចឲ្យវាមានជាជួរឲ្យវាមានលំដាប់មានលំដោយរៀបរយតាមនឹងអញ្ចឹងណាកុំឲ្យយើងចងជាចងមើលទៅវាអត់ស្អាតអញ្ចឹងណាបងប្អូនបាទគឺយើងចងធ្វើម៉េចឲ្យស្អាតដូចតែឃ្លុំគោមិញដែរទេបងប្អូនអរគ្នាបាទហើយបន្ទាប់មកគឺយើងរឹតមកគឺវាចេញជាជួរអញ្ចឹងតែម្ដងហើយសម្រាប់បើសិនជាដបទឹកបងប្អូនអត់មានដៃយួរអញ្ចឹងណាបងប្អូនបាទមានតែខ្សែស្បែកជើងមួយមកបងប្អូនអាចធ្វើជាដៃយួរទឹកនឹងបានយ៉ាងងាយស្រួលតែម្ដងហើយស្អាតទៀតបងប្អូនអរគ្នាបាទវាអត់ញ៉ៃអញ្ចឹងណាបងប្អូនបាទហើយបន្ទាប់មកបាទនេះគឺតរ៉េនបងប្អូនបាទមិនដឹងថាតរ៉េនរបស់ប្រទេសណាទេបងប្អូនអរគ្នាបាទគឺទូចខ្លាំងមែនទែនបងប្អូនអរគ្នាបាទតែសំខាន់មានសាច់ទៀតបងប្អូនប៉ុន្តែសាច់វាអត់ល្អដូចតរ៉េនខ្មែររបស់យើងទេបងប្អូនបាទសាច់ជ្រាយហើយគឺក្របវាធំទៀតបងប្អូនអរគ្នាគឺអត់តំណងទេមើលទៅអត់តំណងញ៉ាំទេបងប្អូនទេបាទហើយសម្រាប់អានេះវិញគឺដែកជ្រុងបងប្អូនបាទបងប្អូនដឹងថាគេច្នៃធ្វើអីអត់បងប្អូនបាទគឺគេច្នៃធ្វើជាចង្ក្រានបាទបងប្អូនគឺងាយស្រួលទេបងប្អូនគាត់តែដាក់អស់ចូលហើយគឺយើងបង្កាត់ភ្លើងដាក់តម្លាក់ចូលទៅបាទគឺវាកាត់ឆេះមកដាតភ្លើងមកលើតែម្ដងហើយបងប្អូនគាត់តែមានឆ្នាំងមានអីមកដាក់តាពីលើមកគឺយើងអាចដាំស្លអីបានធម្មតាបងប្អូនអរគ្នាបាទគឺងាយស្រួលហើយសម្រាប់បុរសម្នាក់នេះវិញបាទគឺគាត់ពិតជាមានទេពកោសល្យខ្លាំងមែនទែនបាទគាត់រៀបជាមួយនឹងផ្កាឈូករ័ត្នជាមួយនឹងស្អីគេខ្លះទេបងប្អូនបាទមានឈើមានអីផ្កាអញ្ចឹងទៅបាទរៀបរៀងចេញជារូបមនុស្សនិយាយទៅបាទគឺមិនទៅសើគាត់មិនបានទេបងប្អូនបាទទេពកោសល្យគាត់គឺលយខ្លាំងមែនទែនបងប្អូនគឺអែមបងប្អូនទាំងអស់គ្នាបាទសំខាន់គឺមានយួរកត្រកមានអីទៀតនិយាយទៅលយយកតែម្ដងបងប្អូនអរគ្នាបាទគឺមើលទៅគឺដូចរូបចម្លាក់តែម្ដងបងប្អូនអរគ្នាបាទហើយបើនិយាយពីឡាននេះវិញបងប្អូនបាទមិនដឹងជាបុរសម្នាក់នឹងគាត់គិតអីទេបាទគាត់ច្នៃឡាននេះច្នៃឡើងវែងតែម្ដងហើយសំខាន់អាគូតក្រោយវានឹងដូចជាម៉ូតូអញ្ចឹងបងប្អូនបាទមានកង់តែមួយទេហើយសម្រាប់មុខហ្នឹងគឺមានកង់ពីរធម្មតាដូចជាក្បាលឡានធម្មតាប៉ុន្តែខាងក្រោយដូចម៉ូតូអញ្ចឹងបងប្អូនអរគ្នាបាទហើយបើសិនជាភ្លៀងមកអីគឺត្រូវប៉ាន់ហើយបងប្អូនអរគ្នាចប់បាទតែភ្លៀងមកលិចជោគហើយបងប្អូនបាទហើយសម្រាប់បុរសនេះវិញបាទគឺគេហៅថាលេងហ្គេមយកលុយបងប្អូនអរគ្នាបាទគឺគ្រោះថ្នាក់ខ្លាំងមែនទែនបងប្អូនបើសិនជាដកមាត់មិនទាន់គឺដាច់ទៅហើយមាត់ហើយសម្រាប់អាញួរបងប្អូនឬក៏វថៅបងប្អូនអាសារកុសអីបាទបងប្អូនមានតែស្លាបព្រាមួយហើយនឹងវិសពីដើមមកបងប្អូនអាចធ្វើវាបាន